皆さんこんにちは。Stay អ្នកនរថ្ងៃនេះពួកយើងទៅរៀនអំពីមេរៀនថ្មីមួយទៀតគឺいろいろな意味を持つ言葉មានន័យថាពាក្យដែលមានអត្ថន័យច្រើនអញ្ចឹងដូចជាពាក្យខាងក្រោមដែលយើងឃើញនេះគឺយើងអានថា mavasu អញ្ចឹងពាក្យនឹងមួយគឺវាអាចមានអត្ថន័យច្រើនមិនមែនបកបានតែមួយទេអញ្ចឹងថ្ងៃនេះគឺយើងមកសិក្សាពាក្យបែបនេះเนาะគឺជាពាក្យដែលគេហៅថាយើងអាចប្រើប្រាស់នៅក្នុងស្ថានភាពជាច្រើនព្រោះថាវាមានន័យផ្សេងគ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងទេបាទ早速ហើយជំរាបមកចូលកុំឲ្យខាត់ពេលយូរយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាអញ្ចឹង mavasu អញ្ចឹងឥឡូវយើងទៅមើលឧទាហរណ៍ទី1ទាំងអស់គ្នាឧទាហរណ៍ទី1音量を調節するため音量ボタンを回す音量を調節するため音量ボタンを回すមានន័យថាបង្វិលប៊ូតុងសំឡេងដើម្បីសម្របសម្រួលកម្រិតសំឡេងតែបើយើងនិយាយសួរស្ដាប់ទៅគឺយើងនិយាយភាសានិយាយយើងមានន័យថាយើងបង្វិលប៊ូតុងនេះប៊ូតុងសំឡេងហ្នឹងគឺយើងបង្វិលវាដើម្បីអីដើម្បីសេរីសំឡេងហ្នឹងសេរីឲ្យវាលឺខ្លាំងលឺតិចអីហ្នឹងឯងเนาะគឺយើងបកបែបហ្នឹងអញ្ចឹងពាក្យថា音量នេះ音量ហ្នឹងគឺកម្រិតសំឡេង調節គឺមានន័យថាសម្របសម្រួលដែលយើងហៅភាសានិយាយរបស់យើងតែនិយាយថាសេរីเนาะយើងសេរីវាឲ្យលឺតិចឬខ្លាំងហ្នឹងគឺយើងប្រើ調節នឹងឯងណាតែដោយសារ調節នឹងគឺជានាមយើងត្រូវដាក់する名詞ទៀតណាទៅជាដើម្បីឲ្យវាទៅជាកិរិយាសព្ទអញ្ចឹង調節するមានន័យថាសម្របសម្រួលឬក៏សេរីเนาะភាសានិយាយថាម៉ែកន្លែងនេះគឺមានន័យថាដើម្បីเนาะ音量គឺដដែលទេមានន័យថាកម្រិតសំឡេងbotan គឺពាក្យកម្ចីเนาะគឺពុទ្ធសរសេរដោយអក្សរកាតាកាណាពាក្យកម្ចីពីអង់គ្លេសអញ្ចឹងមានន័យថាប៊ូតុងណាអញ្ចឹង onyo botan គឺមានន័យថាប៊ូតុងសំឡេងですねお回すអញ្ចឹង回すកន្លែងនេះគឺមានន័យថាបង្វិលですねយើងមើលភាសាខ្មែរយើងគឺយើងបកថាបង្វិលអញ្ចឹងពាក្យនេះមួយគឺមិនមែនវាមានន័យថាបង្វិលទេវាអាចមានន័យថាមូលក៏បានដែរเนาะអញ្ចឹងកន្លែងនេះគឺយើងបកថាបង្វិលឬក៏មូលអញ្ចឹងមូលដូចយើងមូលរោបដបឬក៏យើងមូលទៅខាងមូលរបស់អីគេមូលទៅខាងឆ្វេងឬមូលទៅខាងស្ដាំអីចឹងគឺយើងប្រើមូលនឹងឯងយើងប្រើ mavasu នឹងឯងですねអញ្ចឹងអត្ថន័យចម្បងរបស់ពាក្យ mavasu នឹងគឺមានន័យថាបង្វិលឬក៏មូលនឹងឯងเนาะគឺជាអត្ថន័យចម្បងឬក៏អត្ថន័យទី1របស់ពាក្យហ្នឹងនៅពេលដែលយើងឃើញពាក្យហ្នឹងគឺយើងត្រូវតែដឹងថាវាមានន័យថាបង្វិលឬក៏មូលណាគឺយើងមូលរបស់នឹងឯងですねគឺយើងត្រូវដឹងតែម្ដងអញ្ចឹងបន្ទាប់មកទៀតអត្ថន័យទី2អត្ថន័យទី3ហ្នឹងគឺគ្រាន់តែជាអត្ថន័យបន្ទាប់បន្សំដែលគេយកមកប្រើផ្សេងពីហ្នឹងទេអញ្ចឹងវាអត់សំខាន់ដោយអត្ថទី1ទេអត្ថទី1គឺត្រូវតែចងចាំតែម្ដងមានន័យថាបង្វិលឬក៏មូលនឹងឯងですねអញ្ចឹងឥឡូវយើងទៅមើលឧទាហរណ៍ទី2ទាំងអស់គ្នាឧទាហរណ៍ទី2暑いので扇風機を回した暑いので扇風機を回したមានន័យថាខ្ញុំដាក់កង្ហារដោយសារតែក្តៅเนาะចឹងពាក្យថា暑いមានន័យថាក្តៅเนาะのでដោយសារតែ扇風機មានន័យថាកង្ហារですね回したគឺមានន័យថាដាក់កន្លែងនេះគឺយើងប្រើពាក្យថាដាក់កង្ហារเนาะដាក់កង្ហារឬក៏យើងដាក់បើកកង្ហារเนาะយើងអាចដាក់ថាដាក់ក៏បានបើកក៏បានですねអញ្ចឹងគឺយើងបំបែកទៅជាទម្រង់អតីតកាលនោះថាយើងបានបើកវាហើយទៅជា回したですねអញ្ចឹងកន្លែងនេះគឺយើងបកថាដាក់ឬក៏បើកកង្ហារយើងកន្លែងនេះគឺយើងប្រើត្រូវតែភ្ជាប់ជាមួយនឹងពាក្យថាកង្ហារតែម្ដងណា扇風機ត្រូវមានពាក្យកង្ហារនៅក្នុងហ្នឹងเนาะយើងអាចប្រើជាមួយអីផ្សេងទេគឺយើងប្រើជាមួយនឹងពាក្យថាកង្ហារអញ្ចឹងបើយើងចង់និយាយថាយើងបើកកង្ហារយើងអាចថា sempu kyo mawasu ណាយើងអាចនិយាយអញ្ចឹងណាគឺយើងបើកកង្ហារគឺយើងដាក់កង្ហារហ្នឹងឲ្យវាវិលបើកឲ្យវាវិលព្រោះធម្មតាកង្ហារយើងអត់តន់ចុចវាអត់តន់វិលទេត្រូវអត់អញ្ចឹងដល់ពេលយើងចុចវាទៅវានឹងវិលហ្នឹងគេប្រើពាក្យ mawasu ហ្នឹងឯងនោះមានន័យថាវាវិលជារង្វង់ហ៎អញ្ចឹងគឺគេកាត់ន័យហ្នឹងយកមកប្រើមានន័យថានៅពេលដែលយើងបង្វិលដង្ហើរហ្នឹងគឺមានន័យថាយើងដាក់ដង្ហើរហ្នឹងឯងですねអញ្ចឹងកន្លែងនេះយើងបកថាដាក់ឬក៏បើកកង្ហារですねតែត្រូវមានជាប់ជាមួយនឹងពាក្យថា sempu ki អញ្ចឹងអត្ថន័យទី2គឺបែបហ្នឹងឥឡូវទៅមើលឧទាហរណ៍ទី3ទាំងអស់គ្នាឧទាហរណ៍ទី3バイト代を学費に回すバイト代を学費に回すមានន័យថាខ្ញុំបង់ប្រាក់ខែធ្វើការក្រៅម៉ោងចូលក្នុងថ្លៃសិក្សាですねចឹងពាក្យថាបៃតូនឹងគឺពាក្យកាត់ពាក្យកាត់មកពីពាក្យអាឬបៃតូពាក្យថាអាឬបៃតូនឹងគឺមានន័យថាធ្វើការក្រៅម៉ោងហើយយើងទៅធ្វើការពី3ម៉ោងនៅ
ភោជនីយដ្ឋានឬក៏នៅកន្លែងណាមួយអាហ្នឹងគឺគេហៅអរបាយតុហើយណោះអញ្ចឹងពាក្យកាត់របស់វាគឺហៅបាយតុពេលភាសានិយាយណោះពេលគេតែងនិយាយថាបាយតុគេកាត់ណោះគេអត់ខ្ជិលនិយាយពេញអរបាយតុអញ្ចឹងដៃកន្លែងនេះគឺមានន័យថាប្រាក់ហ្នឹងឯងណោះប្រាក់ខែហ្នឹងឯងអញ្ចឹងថ្លៃអាប្រាក់ខែរបស់យើងនេះដែលប្រាក់ខែដែលធ្វើការក្រៅម៉ោងហ្នឹងgakuhi ですね gakuhi មានន័យថាថ្លៃសិក្សានោះយើងទៅរៀនយើងអីត្រូវបង់ថ្លៃសិក្សាត្រូវអត់អញ្ចឹងអាហ្នឹងឯងគេហៅ gakuhi ですね mawasu ហ្នឹងគឺឃើញពាក្យនឹងដដែលដូចខាងលើហ្នឹងឯងដូចអាទី1អត់ប៉ុន្តែវាអត់មានន័យថាបង្វិលឬក៏មូលអីមួយទេវាមានន័យផ្សេងទៀតនៅពេលដែលយើងប្រើជាមួយនឹងប្រយោគផ្សេងនោះយើងប្រើពាក្យ mawasu កន្លែងនេះគឺចង់មានន័យថាបដូរផ្លាស់ទីរបស់មួយឬក៏មនុស្សពីកន្លែងមួយទៅកន្លែងមួយទៀតក្នុងន័យបែបហ្នឹងណោះអញ្ចឹងកន្លែងនេះយើងមិនមែនប្រើបានតែចំពោះលុយទេមនុស្សគឺយើងប្រើបានឧទាហរណ៍ថាគាត់ធ្វើការនៅក្រុមហ៊ុនមួយអញ្ចឹងទៅគាត់ធ្វើការនៅសាខាមួយនេះបន្ទាប់មកគាត់បដូរទៅធ្វើសាខាមួយទៀតគឺយើងប្រើពាក្យ mawasu នឹងបានដែរនោះគឺយើងអាចថាគាត់ធ្វើការដំបូងនៅក្រុមនៅសាខាខាងនេះហេប៉ុន្តែឥឡូវគាត់ត្រូវបានគេបដូរទៅធ្វើនៅខាងនោះហើយអញ្ចឹងអាហ្នឹងគឺយើងប្រើពាក្យ mawasu បានដែរស្នេហ៍មិនមែនបានតែថ្លៃទេគឺយើងបានទាំងមនុស្សទៀតអញ្ចឹងមានថាពីយើងផ្លាស់ប្ដូរអ្វីមួយពីកន្លែងណាមួយទៅកន្លែងណាមួយគឺយើងប្រើពាក្យ mawasu នឹងបានដូចគ្នាដែរស្នេហ៍អញ្ចឹងយើងត្រូវចំណាំគឺមាន ni ស្នេហ៍គឺយើងត្រូវមានបរិបទស័ព្ទ ni ជានិច្ចណោះគឺយើងត្រូវដាក់ ni បាន mawasu ស្នេហ៍អញ្ចឹងឃើញខុសគ្នាកន្លែងនេះមានអីមួយ o mawasu ណាអញ្ចឹងយើងត្រូវចំណាំជប៉ុនគឺបរិបទស័ព្ទវាសំខាន់ណាបើអត់តខុសបរិបទស័ព្ទគឺខុសអត្ថន័យអញ្ចឹងបើយើងឃើញ o mawasu វាអាចមានន័យថាបង្វិលអីចឹងផ្សេងទៅនេះតែដល់ពេល ni mawasu វាអាចមានន័យផ្សេងទៀតណោះអញ្ចឹងកន្លែងនេះ ni mawasu គឺមានន័យថាយើងផ្លាស់ទីពីអីមួយទៅអីមួយធម្មតាតែយើងផ្លាស់ទីវាតែងតែមានទិសដៅណាអញ្ចឹងគេដាក់នេះយល់ទេមានន័យថាយើងផ្លាស់ពីអីនេះក៏យើងមើលឲ្យយល់គឺយើងយល់ថានេះអ្វីដែលយើងដោះដូរហ្នឹងគឺអីគេគឺថ្លៃប្រាក់ខែដែលយើងបានមកណាប្រាក់ខែនេះយើងយកមកដូរកន្លែងណាគឺយើងយកទៅបង់ឲ្យថ្លៃរៀនថ្លៃសិក្សានេះអញ្ចឹងគេចង់មានន័យថាដូចយើងត្រឡប់លុយនឹងអញ្ចឹងយើងយកលុយពីអានេះទៅដាក់នៅអានោះអញ្ចឹងក្នុងយើងមើលសកម្មភាពហ្នឹងគឺវាដូចលក្ខណៈថាយើងបង្វិលអីគេមួយដែរនោះយើងអាចគិតចូលទៅអញ្ចឹងគឺយើងងាយយល់ですねមានថាយើងបង្វិលចេញពីអាលុយខាងនេះទៅដាក់លុយខាងនោះចេញពីប្រាក់ខែយកទៅដាក់សាលាអញ្ចឹងគឺវាស្រួលយល់មានថាវាសកម្មភាពដូចយើងវិលដែរនោះគាត់យើងមើលអត់ឃើញវាអរូបីですねអញ្ចឹងកន្លែងនេះពាក្យនេះយើងបកថាបងចូលឬក៏យើងបញ្ជូនចូលណោះគឺយើងអាចបកបែបហ្នឹងបងចូលនោះក្នុងន័យយើងបងសាលាបញ្ជូននោះយើងបញ្ជូនមនុស្សបញ្ជូនអីគេទៅកន្លែងណាមួយណោះគឺយើងប្រើបែបហ្នឹងឯងអញ្ចឹងពាក្យ mawasu អត្ថន័យទី3គឺមានន័យបែបហ្នឹងឥឡូវយើងធ្វើឧទាហរណ៍ទី4これを読んだら次の人に回してくださいこれを読んだら次の人に回してくださいមានន័យថាប្រសិនបើអានរួចសូមហុចតឲ្យមនុស្សបន្ទាប់ទៀតណាអញ្ចឹងអត្ថន័យទី4គឺផ្សេងទៀតហើយですねអញ្ចឹងខូរ៉េនេះណាគឺយើងច្អល់មានថាឧទាហរណ៍សភៅនឹងអីយើងកាន់ដៃអញ្ចឹងទៅយើងនិយាយថានេះអានេះរបស់នេះណាខូរ៉េអូយុនដារ៉ាですねយុនដារ៉ាគឺជាទម្រង់វេយ្យាករណ៍ដែលគេបំបែករួចហើយនេះពាក្យយុនដារ៉ាហ្នឹងគឺកិរិយាសព្ទដើមនេះគឺយមុですねយមុគឺអានយុនដារ៉ាមានន័យថាប្រសិនបើវាទៅជាទម្រង់ប្រសិនបើគឺយើងបំបែកបែបហ្នឹងណោះអញ្ចឹងកូរ៉េយុនដារ៉ាអានអាមួយនេះហើយបើយើងចង់មានន័យបើយើងបកឲ្យពេញទៅគឺមានន័យថាអានរួចហើយនឹងឯងនេះណាអានរបស់ដែលនៅចិត្តដែលគេកាន់ហ្នឹងស៊ឺហ្គីនេះស៊ឺហ្គីមួយម៉ាត់ហ្នឹងគឺមានន័យថាបន្ទាប់ណោះ no hito hito មនុស្សអញ្ចឹងស៊ឺហ្គី no hito មានន័យថាមនុស្សបន្ទាប់នេះណាមានថាអ្នកផ្សេងទៀតបើយើងនិយាយសួរស្ដាប់ទៅ回してくださいអញ្ចឹង回してくださいគឺយើងបំបែកទៅជាទម្រង់ take くださいរួចហើយですねគឺមានន័យសូមធ្វើគេមួយអញ្ចឹងសូមអីសូមហុចកន្លែងនេះណោះយើងអត់និយាយថាសូមបង្វិលទេយើងអាចនិយាយថាសូមបង្វិលប៉ុន្តែក្នុងន័យតើយើងមានន័យថាបង្វិលតែកន្លែងនេះយើងអត់ប្រើបង្វិលទេដោយសារអីមិនយើងអត់ប្រើបង្វិលដោយសារគេប្រើពាក្យថា次の人に回してくださいយើងឃើញមានបរិបទស័ព្ទនេះទៀតហើយអញ្ចឹងនៅពេលយើងឃើញបរិបទស័ព្ទនេះគឺវាមិនមែនមានន័យបង្វិលទេគឺកន្លែងនេះវាមានន័យថាហុចអីគេមួយតឲ្យនរណាម្នាក់ですねអញ្ចឹងកន្លែងនេះគឺមានន័យថាហុចតគឺយើងហុចអីគេមួយឲ្យទៅនរណាម្នាក់ទៀតឧទាហរណ៍ថាគ្រូគាត់ហុចกระดาษធម្មតាដូចពេលគាត់ចែកกระดาษមកគាត់មិនឈរនៅខាងមុខហើយគាត់មិនឲ្យកระดาษហ្នឹងទៅតុកដបងគេត្រូវឯងអ្នកអង្គុយតុកមុខតមកគាត់អត់ដើរចែកទេគាត់ឲ្យម្នាក់ហ្នឹងហុចតទៅខាងក្រោយហើយអ្នកខាងក្រោយហុចតទៅខាងក្រោយតទៀតរហូតដល់ចុងបញ្ចប់អីចឹងទៅអាហ្នឹងឯងគេហៅថា mawasu ដូចគ្នាដែរណោះប៉ុន្តែយើងប្រើអីគេ hitoni នេះយើងប្រើមនុស្សណា
ប្រើមនុស្សឲ្យដាក់នេះឲ្យដាក់មកវាសនឹងបានមានន័យបែបហ្នឹងเนาะតែយើងដាក់អូវាទៅជាពវល់មនុស្សហើយเนาะអញ្ចឹងការបរិវារស័ព្ទហ្នឹងគឺសំខាន់មែនទែនប្រយ័ត្នខុសនេះបើសិនជាប្រើអូគឺវាប្រើអត្ថន័យですねអញ្ចឹងយើងមានន័យថាហុចយើងចង់ហុចអីគេមួយឲ្យនរណាម្នាក់គឺយើងអាចប្រើពាក្យមកវាសនឹងដែរអញ្ចឹងឥឡូវយើងទៅមើលអត្ថន័យទី5អត្ថន័យទី5ចុះឧទាហរណ៍ゲームは後に回して宿題をやりなさいゲームは後に回して宿題をやりなさいមានន័យថាហ្គេមទុកក្រោយសិនប្រញាប់ធ្វើកិច្ចការផ្ទះក្នុងន័យលក្ខណៈបញ្ជាเนาะពួកយើងឃើញមានពាក្យណាសៃនៅខាងចុងគឺយើងដឹងហើយថាគឺការបញ្ជាពីនរណាម្នាក់ឯងអញ្ចឹងកន្លែងនេះអាចនិយាយថាម្ដាយគាត់បញ្ជាទៅកាន់កូនគាត់ឃើញកូនគាត់ពុំអង្គុយលេងហ្គេមហើយគាត់មកពីរៀនអញ្ចឹងគាត់លេងហ្គេមគាត់អត់មើលសភៅគាត់អត់ពុំធ្វើកិច្ចការផ្ទះសិនទេគាត់បែរជាលេងហ្គេមមុនអញ្ចឹងគាត់ចង់និយាយថាហ្គេមហ្នឹងគឺទុកក្រោយសិនម៉ែគាត់ចង់ថាហ្គេមហ្នឹងទុកសិនឥឡូវទៅធ្វើកិច្ចការផ្ទះសិនមានន័យថាទៅធ្វើឲ្យហើយចាំមកលេងក្នុងន័យបែបហ្នឹងですねហ្គេមですねហ្គេមយើងដឹងហើយគឺមានន័យថាហ្គេមនឹងឯងあとですねあとに回してあとに回すពាក្យវាជាប់គ្នាតែម្ដងあとに回すបើយើងចង់បកឲ្យទៅតាមអក្សរក៏បានដែរយើងមើលកន្លែងនេះពាក្យនេះអាតូមានន័យថាម៉េចអាតូគឺមានន័យថាក្រោយណានីមកវ៉ាសអញ្ចឹងនីមកវ៉ាសមានន័យថាយើងបង្វិលអាហ្នឹងយើងត្រឡប់វាត្រូវអត់មានន័យថាយើងត្រឡប់ពីអីមួយទៅខាងក្រោយវិញយល់ទេមានន័យថាយើងត្រឡប់ពីអាមុខទៅខាងក្រោយអញ្ចឹងគេចង់និយាយថាអាហ្នឹងឥឡូវនេះកុំទាន់ធ្វើវាត្រឡប់វាទៅខាងក្រោយវិញក្នុងន័យបែបហ្នឹងអញ្ចឹងយកអាខាងក្រោយមកមុខវិញអញ្ចឹងអាខាងក្រោយដែលយើងគិតថាអត់សំខាន់ហ្នឹងយកមកធ្វើមុនណាក្នុងន័យបែបហ្នឹងអញ្ចឹងពាក្យនេះយើងអ្នកនរនេះចងចាំតែម្ដងទៅវាងាយស្រួលគឺអាតូនីម៉ាវ៉ាស៊ូអាតូនីម៉ាវ៉ាស៊ូគឺទម្រង់ដើមយើងបំបែកទៅជា state ですねអញ្ចឹងអាតូនីម៉ាវ៉ាស៊ូគឺមានន័យថាទុកសិនឬក៏ទុកក្រោយណាក្នុងន័យធ្វើអីគេមួយយើងទុកក្រោយថាអាតូនីម៉ាវ៉ាស្តេយើងតែនិយាយពេលខ្លះយើងតែនិយាយកាត់អាតូនីម៉ាវ៉ាស្តេទុកសិនក្នុងន័យបែបហ្នឹងですねគឺយើងប្រើបែបហ្នឹងតើមកគឺដៃគឺកិច្ចការផ្ទះហ្នឹងឯងですねយ៉ារីណាសៃគឺជាទម្រង់បញ្ជានេះឲ្យធ្វើអីគេមួយですねយ៉ារីហ្នឹងទម្រង់ដើមវាគឺយ៉ារុですねយ៉ារុមានន័យថាធ្វើប៉ុន្តែគឺយើងប្រើពាក្យយ៉ារុហ្នឹងក្នុងន័យទៅពីមនុស្សធំនិយាយទៅកាន់កូនក្មេងឯងមានអ្នកដែលមានឋានៈខ្ពស់ជាងនិយាយទៅកាន់អ្នកដែលមានឋានៈទាបទើបយើងប្រើពាក្យយ៉ារុតែបើអ្នកឋានៈទាបគឺអាចប្រើពាក្យយ៉ារុហ្នឹងជាមួយមនុស្សធំទេអ្នកដែលមានឋានៈខ្ពស់ជាងទេតែប្រើពាក្យស៊ូរុបានเนาะស៊ូរុគឺប្រើបានទលំទលាយគឺដូចគ្នាប្រើបានស្មើគ្នាតែយ៉ារុគឺអាចប្រើបានជាមួយនឹងអ្នកដែលមានឋានៈខ្ពស់ជាងខ្លួនទេអញ្ចឹងកន្លែងនេះម្ដាយគឺគាត់និយាយទៅកាន់កូនគាត់ប្រើពាក្យយ៉ារីណាយ៉ារីណាសៃនឹងឯងគឺគាត់ប្រើបានដោយសារតគាត់ធំជាងអញ្ចឹងកន្លែងនេះគឺមានន័យថាទុកក្រោយឬក៏ទុកសិនですねអញ្ចឹងពាក្យមកវ៉ាស៊ូអ្នកនរគ្នាឃើញរួចហើយគឺវាមានន័យច្រើនមែនតែនអញ្ចឹងអាស្រ័យទៅលើស្ថានភាពអាស្រ័យទៅលើប្រយោគដែលគេយកមកប្រើតើគេយកមកប្រើក្នុងន័យប្រយោគមួយណាអញ្ចឹងអត្ថន័យទាំង5នេះមិនមែនមានន័យថាវាអស់អត្ថន័យទេចំពោះពាក្យមកវ៉ាស៊ូហ្នឹងវានៅមានអត្ថន័យផ្សេងទៀតប៉ុន្តែខ្ញុំឃើញថា5ហ្នឹងវារៀងសំខាន់ក្នុងការប្រើប្រាស់ញឹកញាប់ដែលយើងអាចនឹងជួបនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងអញ្ចឹងយើងក៏លើកមកទៅប៉ុន្តែវានៅសល់អត្ថន័យផ្សេងទៀតដែលយើងអាចប្រើបានផ្សេងទៀតអាចប្រើជាមួយនឹងពាក្យស្លោកមួយចំនួនទៀតក៏មានពាក្យមកវ៉ាស៊ូនៅក្នុងនឹងដែរប៉ុន្តែអានោះចាំតាក់ទងនឹងពាក្យស្លោកចាំខ្ញុំលើកយកមកបង្រៀនពេលក្រោយនោះតាក់ទងទៅនឹងពាក្យស្លោកអានឹងនៅវីដេអូផ្សេងតែវីដេអូនេះគឺខ្ញុំគ្រាន់លើកតាក់ទងទៅនឹងថាពាក្យមួយហ្នឹងគឺប្រើបានអត្ថន័យច្រើនបកបានច្រើនប្រើបានច្រើនអញ្ចឹងអ្នកនរនេះត្រូវចងចាំទាំងអស់ហ្នឹងដើម្បីស្ដាប់គេយល់ថាគេចង់និយាយពីអីគេនោះមិនមែនចាំតែមកពាក្យនឹងមួយបកបានតែពាក្យចាំតែពាក្យនឹងមួយបកបានតែមួយទេតែខំគាត់ជាស្ដាប់អត់ផ្សេងស្ដាប់អត់យល់ទេព្រោះគេប្រើក្នុងន័យផ្សេងនោះប៉ុន្តែមានន័យថាកម្រិតនឹងរៀងជ្រៅគឺអាចនិយាយថាវារៀងពិបាកបន្តិចហើយព្រោះដោយសារតែពេលយើងរៀងហត់ទៅជ្រៅគឺយើងត្រូវដឹងពាក្យនឹងមួយបកបានច្រើនសម្រាប់អ្នកដែលតំដំបងរៀងពិបាកបន្តិចប៉ុន្តែអ្នកនរនេះអាចថាព្យាយាមរៀនម្ដងតិចទៅគឺនឹងដឹងអាហ្នឹងឯងថាយើងប្រើបានច្រើនគ្រប់កលៈទេសៈですねឥឡូវយើងទៅមើលពីការសង្ខេបទាំងអស់គ្នាអញ្ចឹងនេះគឺជាអត្ថន័យសង្ខេបរបស់ពាក្យមកវ៉ាស៊ូគឺមានទាំងអស់5ですねអញ្ចឹងអត្ថន័យទី1គឺបង្វិលឬក៏មូរបស់អីគេមួយអត្ថន័យទី2គឺដាក់ឬក៏បើកកង្ហារអត្ថន័យទី3គឺបង់ចូលឬក៏បញ្ជូនអីគេមួយទៅកន្លែងណាមួយですねអត្ថន័យទី4គឺមានន័យថាហុចតឲ្យនរណាម្នាក់អញ្ចឹងអត្ថន័យទី5គឺមានន័យថាទុកក្រោយឬក៏ទុកសិនគឺយើងទុកអានឹងសិនឲ្យធ្វើអីគេមួយសំខាន់មុនですねអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយអ្នកទាំងអស់គ្នាឲ្យយល់ពីការប្រើប្រាស់ពាក្យបើអ្នកទាំងអស់គ្នាមានចំណុចទាក់ទងនឹងមេរៀននេះអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានそれではまた次回の動画でお会いしましょうជួបគ្នានៅពេលក្រោយទៀតបាយ